ការពិភាក្សានេះយើងឃើញថាធំសហលត្រូវបានព្រឹបបាត់ពីមកបាញ់ចំកដាក្បាលនៅទាំងអស់គ្នាហើយគាត់បានយកទៅធ្វើជាគ្រឿងប្រើប្រាស់តែសប្តាហ៍ពេលព្រឹបបាត់ពីមួយនឹងឲ្យប៊ុំបានេះគាត់ផឹកហ្នឹងក៏គាត់ដួលស្លាប់អស់ទៅតែតាមពិតល្បីរបស់ធំសហលសោះធំសហលគាត់បានយកដុំឈើមួយយកបាច់ឆ្នៃធ្វើជារូបរបស់គាត់ធ្វើដូចរូបគាត់បែបបិទចឹងឯងគាត់ធ្វើមានដៃមានជើងហើយគាត់បានយកអារូបឈើហ្នឹងយកទៅត្រាំនៅក្នុងថ្នាំពុលនៅទាំងអស់គ្នាដាក់ថ្នាំពុលឡើងច្រើនចាក់លំពេញហ្នឹងហើយត្រាំអារូបឈើហ្នឹងបន្ទាប់មកគាត់យកអារូបឈើហ្នឹងក៏ដាក់អង្គុយលើរាំដោយតែព្រឹកបាត់ពេលមិនឃើញហើយគាត់បានដាក់កាមេរ៉ាស្រាប់មើលអារូបហ្នឹងទៀតគាត់បានឃើញព្រឹកបាត់ពេលយកអាដុំឈើហ្នឹងទៅតាហើយគាត់អង្គុយមើលហើយគឺថាព្រឹកបាត់ពេលចូលបេកលរបស់គាត់ចឹងគាត់សប្បាយចិត្តខ្លាំងមែនទែនហើយដល់ពេលនេះគាត់ក៏បានបើកឡានទៅកន្លែងហើយតែហាពីរនាក់ហ្នឹងទៅដល់គឺឃើញពីរនាក់ហ្នឹងស្លាប់អស់បាត់ទៅហើយធំសហលសោយលំទួចចិត្តអាក្រក់ហ្មងហើយគាត់ក៏បានយកពុំបាននេះដឹងដាក់នៅក្នុងឡានហើយគាត់ដឹកយកទៅផ្ទះរបស់គាត់វិញគាត់យកពុំបាននេះមកហ្នឹងតែពិតគាត់យកមកធ្វើគ្រឿងក្លែមហ្នឹងគាត់ដាក់ពុំបាននេះទៅលើផ្ទះរ៉ូនមរិចហើយយកទៅដុតហើយគាត់ក៏បានទៅហាន់ស្ពៃប្រូកូលីដើម្បីឆាបន្លែបាក់បំបុកទៀតគាត់ខ្លាចញ៉ាំតែសាច់ទៅហើយឡើងជាអាស៊ីតតែគាត់ដាក់នេះតមកគាត់ក៏បានកយផឹកវិជាញ៉ាំសបាយទីគេម្នាក់ឯងនឹងទៅ